កុំនិយាយដើមគេខ្ញុំដឹងយ៉ាងពិតប្រាកដថានឹងមានមនុស្សដែលគេអត់ចូលចិត្តខ្ញុំហើយនឹងមានមនុស្សដែលគេនឹងនិយាយអាក្រក់ពីខ្ញុំឬក៏និយាយដើមពីខ្ញុំជាការពិតណាស់នៅក្នុងជីវិតរបស់យើងពេលខ្លះនឹងមានគេនិយាយអាក្រក់ពីយើងឯងដូចជាខ្ញុំអញ្ចឹងប្រហែលជាមាន yes ព្រោះហើយអ្នកដែលនិយាយអាក្រក់ពីយើងមិនមែនជាអ្នកដទៃហើយអ្នកដែលស្អប់យើងក៏មិនមែនជាអ្នកដទៃដែរប្រហែលជាអ្នកដែលធ្លាប់ស្រឡាញ់យើងបំផុតជាអ្នកដែលមានទំនាក់ទំនងល្អជាមួយយើងបំផុតព្រោះមិនមែននៅសុកអ្នកដែលអត់ស្គាល់យើងសោះអ្នកដែលអត់ដែលដឹងពីយើងអត់ដែលជួបយើងគេមកនិយាយពីយើងឯងលុះត្រាតែអ្នកនឹងជាអ្នកដែលប្រហែលជាធ្លាប់មានទំនាក់ទំនងល្អជាអ្នកដែលធ្លាប់ប្រស័យតាក់ទងជាមួយគ្នាល្អប៉ុន្តែនៅពេលវេលាមួយគឺវាធ្វើបែកបាក់ឬក៏ធ្វើឲ្យកើតមានកិច្ចការងារទាំងអស់ហ្នឹងដែលវាជាហេតុផលមួយដែលធ្វើឲ្យមនុស្សចាប់ដើមនិយាយអាក្រក់ពីគេខ្ញុំទទួលស្គាល់កាប់ថាខ្ញុំជាមនុស្សមានបាបអញ្ចឹងហើយគេនិយាយដើមខ្ញុំឬក៏និយាយអាក្រក់ពីខ្ញុំគេមិនចូលចិត្តខ្ញុំវាជារឿងធម្មតាព្រោះខ្ញុំទទួលស្គាល់ថាខ្ញុំមិនល្អអត់ខ្ចោះទេខ្ញុំជាមនុស្សមានបាបខ្ញុំជាមនុស្សដែលមិនល្អនៅចំពោះមនុស្សទាំងអស់ហើយដែលគេនឹងនិយាយអាក្រក់ពីខ្ញុំហើយសួរសំណួរមកកាន់ខ្ញុំថាបើសិនមកគេនឹងអត់ចូលចិត្តខ្ញុំគេនិយាយអាក្រក់ពីខ្ញុំតើខ្ញុំនឹងធ្វើបែបណាខ្ញុំគិតថាសម្រាប់ខ្ញុំនឹងគិតវិជ្ជមានចំពោះគេខ្ញុំមិននិយាយអ្វីពីអ្នកដតីអាក្រក់ឬក៏អីដែរទោះបីជាពេលខ្លះយើងពិបាកក្នុងការហាមឃាត់នៃការនិយាយអំពីអ្នកដតីប៉ុន្តែយើងព្យាយាមក្នុងការដែលស្រឡាញ់គោរពហើយនឹងឲ្យតម្លៃទៅកាន់អ្នកដតីដូចជាមានចែងនៅក្នុងព្រះគម្ពីរព្រះអង្គម្ចាស់មួយថាកុំឲ្យយើងខ្ញុំនឹងអាននៅក្នុងយ៉ាកុបចំពុក4ខទី11បងប្អូនអើយមិនត្រូវនិយាយដើមគ្នាទៅវិញទៅមកឡើយអ្នកណាដែលនិយាយដើមឬថ្កោលទោសបងប្អូនណាម្នាក់អ្នកនោះក៏ដូចជានិយាយដើមក្រឹតវិន័យនឹងថ្កោលទោសក្រឹតវិន័យដែរប្រសិនបើអ្នកថ្កោលទោសក្រឹតវិន័យបានន័យថាអ្នកមិនមែនជាអ្នកដែលកាន់ក្រឹតវិន័យទេគឺថ្កោលទោសក្រឹតវិន័យទៅវិញមួយខទៀតមានតែព្រះជាម្ចាស់តែមួយគត់ដែលជាអ្នកបង្កើតក្រឹតវិន័យហើយព្រះអង្គជាចៅក្រមដែលវិនិច្ឆ័យទោសមានតែព្រះអង្គមួយប៉ុណ្ណោះដែលអាចសង្គ្រោះនិងអាចធ្វើឲ្យវិនាសតើអ្នកមានឋានៈអ្វីបានជាហ៊ានថ្កោលទោសបងប្អូនឯទៀតដូចនេះចឹងព្រះអង្គម្ចាស់ថាកុំឲ្យយើងនិយាយអាក្រក់ពីអ្នកដទៃកុំឲ្យយើងនិយាយពីភាពមុសាភាពមិនល្អរវាងគ្នានឹងគ្នាឬក៏កាត់ទោសថាអូអ្នកនឹងខុសធម្មតាជាការពិតនៅពេលដែលយើងនិយាយអាក្រក់ពីអ្នកដទៃនៅពេលដែលយើងអត់ចូលចិត្តពីអ្នកដទៃយើងមិនដែលនិយាយល្អថាអ្នកដទៃនឹងល្អហើយអ្នកដែលខ្ញុំធ្លាប់អានហ្នឹងគឺគេល្អគឺយើងនឹងមើលឃើញចំណុចអាក្រក់ពីអ្នកដទៃជាការពិតប៉ុន្តែព្រះអង្គម្ចាស់មានបន្ទូលថាកុំឲ្យយើងកាត់ទោសកុំឲ្យយើងថ្កោលទោសកុំឲ្យយើងមើលឃើញអំពីកំហុសអ្នកដទៃយើងមិនអាចកាត់ទោសគេបានយើងមិនអាចចាប់កំហុសគេបានយើងមិនអាចចោទថាអ្នកឯងខុសអ្នកឯងត្រូវទេព្រោះព្រះអង្គម្ចាស់ថាមានតែព្រះជាម្ចាស់ទេដែលអាចកាត់ទោសអញ្ចឹងជំនួសកិច្ចការងារហ្នឹងគេអាចមើលមកកាន់យើងបែបណាមិនសំខាន់តែយើងមើលចំពោះខ្លួនឯងហើយនឹងអ្នកដទៃបែបណាទើបវាសំខាន់សម្រាប់យើងជាអ្នកតាមព្រះជាម្ចាស់អញ្ចឹងយើងគោរពស្រឡាញ់យើងនឹងរស់នៅតាមល្អគេថានៅពេលណាដែលយើងធ្វើល្អដាក់ចំពោះអ្នកដទៃអ្នកដែលទទួលបានផលដំបូងបំផុតនៅកិច្ចការងារនេះគឺខ្លួនយើងស្អប់គេយើងខឹងគេយើងមិនចូលចិត្តគេអ្នកទទួលផលគឺខ្លួនឯងបើមិនយើងស្រឡាញ់គេយើងចូលចិត្តគេយើងរស់នៅដោយអំណរអ្នកដែលទទួលបានផលមុនដំបូងគឺជាខ្លួនឯងright ចឹងរស់នៅដោយពឹងធ្វើតាមព្រះវិន័យព្រះជាម្ចាស់រស់នៅដោយស្រឡាញ់ព្រះអង្គស្រឡាញ់អ្នកដទៃ right កុំនិយាយដើមគេ yes សូមព្រះប្រទានពរ